លោកថាត្រូវបានគេស្គាល់ថាជាឈ្មួញវាលក្រោមនិងវាលលើតៃដីរាប់រយហិកតាត្រូវបានរលាយដោយសារស្នាដៃលោកថាដែលមានប្រព័ន្ធឈ្មោះយូរីដែលត្រូវបានគេស្គាល់ថាប្តីប្រពន្ធមួយគូនេះធ្វើសកម្មភាពជុះឆាយដីដោយមិនចាំបាច់សមច្បាប់ដោយសារតែគេស្គាល់ថាមានខ្នងបង្អែកនៅពីក្រោយចំណែកអាញាធិបតេយ្យមូលដ្ឋានកើតជំងឺស្ពឹកដៃស្ពឹកជើងជាប់ត្រគាកមិនអាចមានលទ្ធភាពទប់ស្កាត់បង្ក្រាបជាហេតុធ្វើឲ្យឈ្មោះមានរិទ្ធជុះឆាយដីព្រៃដោយខុសច្បាប់ដោយមិនរំខានដល់សមត្ថកិច្ចជាស្ដែងលោកថារស់នៅក្នុងភូមិសានគោឃុំសានគោស្រុកកំពង់ស្វាយខេត្តកំពង់ធំជាឈ្មោះយកគ្រឿងចាក់ធ្វើសកម្មភាពជុះឆាយដីយ៉ាងអនាធិបតេយ្យនៅភូមិនីពេជ្រឃុំត្បែងស្រុកកំពង់ស្វាយខេត្តកំពង់ធំដោយពុំមានច្បាប់អនុញ្ញាតសម្អាងទៅលើបកពួកនិយមនិងការត្រូវដងត្រូវផ្លែគ្នាជាមួយអាជ្ញាធរស្រុកកំពង់ស្វាយនិងនាយផ្នែករដ្ឋបាលព្រៃឈើស្ទោងដែលទើបតែមកកាន់តំណែងថ្មីក្នុងសភាពអសកម្មដោយមិនទាន់ហ៊ានប្រឡែងពឹសបណ្ដេតបណ្ដោយឲ្យមានសកម្មភាពជុះឆាយដីព្រៃដោយមិនខ្ចីអើពើដោយឈ្មោះយកគ្រឿងចាក់ excavator មកជុះឆាយនៅរុស្ស៊ីថ្ងៃទី22ខែកក្កដាឆ្នាំ2016យ៉ាងគុកគឹកគគ្រេងលើផ្ទៃដី10ហិកតានៃចំណុចព្រៃបំរុងទុករបស់ភូមិនីពេជ្រឃុំត្បែងស្រុកកំពង់ស្វាយខេត្តកំពង់ធំប្រភពពីម្ចាស់គ្រឿងចាក់បានឲ្យដឹងថាម្ចាស់ដីឈ្មោះចៃយូរីត្រូវបានគាត់និយាយថាដីនេះបានទិញពីប្រជាពលរដ្ឋមកយូរហើយគ្រាន់តែអត់មានច្បាប់ជុះឆាយតែប៉ុណ្ណោះដោយសារតែនៅចិត្តភូមិប្រជាពលរដ្ឋនេះមានផ្ទៃដីជិត20ហិកតាដែលជាដីព្រៃហើយដីបោះរបស់អ្នកភូមិលោកអនបុតអភិបាលស្រុកកំពង់ស្វាយបានឲ្យដឹងថានៅតំបន់នោះលោកមិនទាន់អនុញ្ញាតឲ្យមានការជុះឆាយដីព្រៃនោះទេតាមមើលថ្ងៃស្អែកលោកនឹងឲ្យមន្ត្រីរដ្ឋបាលព្រៃឈើមូលដ្ឋានចុះទៅពិនិត្យជាក់ស្ដែងដើម្បីចាត់វិធានការតាមច្បាប់ពាក់ព័ន្ធនឹងការចោទប្រកាន់នេះលោកតាប់មេតានាយខណ្ឌរដ្ឋបាលព្រៃឈើកំពង់ធំមិនអាចសុំការបំភ្លឺបានទេព្រោះទូរស័ព្ទខលមិនចូលនៅរសៀលថ្ងៃទី22ខែកក្កដាតែទោះជាយ៉ាងណានោះមហាជនដែលកំពុងតែរង់ចាំមើលចំណាត់ការរបស់លោកអនបុតនឹងលោកនាយខណ្ឌរដ្ឋបាលព្រៃឈើកំពង់ធំតើមានវិធានការយ៉ាងណាតទៅខេត្តកំពង់ធំខ្ញុំបុណ្ឌរដ្ឋាធ្វើសេចក្តីរាយការណ៍